ចាជម្រាបសួរលោកគ្រូទាំងគ្រូទាំងអស់គ្នាហ្នឹងហើយអញ្ចឹងថ្ងៃនេះគឺខ្ញុំមកបង្ហាញតាក់ទងជាមួយការរៀបចំការប្រកាសពន្ធណាដោយសារឥឡូវដល់ឆ្នាំប្រកាសពន្ធ2025ទៀតហើយដូចអ្នកទាំងអស់គ្នាដឹងហើយថា deadline យើងគឺបន្ទាប់ពីបិទបញ្ជីប្រចាំឆ្នាំហើយ3ខែថ្ងៃទី31ខែវិទ្យានៃឆ្នាំបន្ទាប់គឺជាថ្ងៃចុងក្រោយនៃការប្រកាសពន្ធប្រចាំឆ្នាំណាអញ្ចឹងថ្ងៃនេះខ្ញុំមកឆ្លៀតធ្វើនៅក្នុងការគណនាចំណាយសមវិធានទុនតាមច្បាប់ពន្ធដារបង្ហាញដល់អ្នកទាំងអស់គ្នាដែលកំចាប់ដើមដំបូងដំបូងណាអ្នកដែលគាត់មានបទពិសោធន៍គាត់ចេះអស់ហើយប៉ុន្តែនេះខ្ញុំធ្វើដើម្បីជាជំនួយដល់គេថាជំនួយដល់ក្មេងៗជំនាន់ក្រោយឬក៏អ្នកដែលទំចាប់ដើមចូលទៅក្នុងអាជីពហ្នឹងណាហ្នឹងហើយអញ្ចឹងតាក់ទងជាមួយនឹងការគណនាសមធានទុនបើសិនជាអ្នកនៅក្នុងវិស័យឥណទានហ្មងគាត់ដឹងហើយណាថាយើងរាល់ថ្ងៃគឺយើងគណនាចំណាយសមធានទុនតាមពីស្តង់ដារទី1គឺយើងត្រូវ apply តាមស្តង់ដារគណនេយ្យដែលយើងហៅថា CIFRS for SME សម្រាប់ស្ថាប័នឥណទានចាប់ពី MFI ចុះមកក្រោមណាហើយអ្នកដែលចាប់ពីស្ថាប័នដែលមានសមឡើងទៅគឺគាត់ត្រូវ full apply ទៅលើស្តង់ដារ CIFRS ហើយមួយទៀតនៅក្នុងការគណនាហ្នឹងដោយសារតែយើងស្ថិតនៅក្នុងវិស័យជាវិស័យឥណទានយើងមានអាជ្ញាធរមួយទៀត regulator របស់យើងមួយទៀត direct ហ្មង direct របស់យើងគឺធនាគារជាតិអញ្ចឹងមានន័យថានៅក្នុង guideline របស់ធនាគារជាតិបានណែនាំថាគ្រប់ស្ថាប័នហិរញ្ញវត្ថុនៅក្នុងវិស័យឥណទានហ្នឹងត្រូវបែងចែកចំណាត់ថ្នាក់ឥណទានជា5ចំណាត់ថ្នាក់ដែលដូចអ្នកទាំងអស់គ្នាឃើញយើងខ្ញុំលិះមកស្រាប់ហ្នឹងមាន5ចំណាត់ថ្នាក់នេះណាឥណទានធម្មតាឥណទានឃ្លាំមើលក្រោមស្តង់ដារសង្ស័យជាមួយនឹងបាត់បង់អញ្ចឹងនៅក្នុង5ចំណាត់ថ្នាក់ឥណទានហ្នឹងនៅពេលដែលយើងបិទបញ្ជីប្រចាំខែមួយមួយយើងនឹងធ្វើការប្រៀបធៀបរវាងស្តង់ដារធនាគារជាតិដែលគាត់កំណត់ជា rate provision ឲ្យយើងហើយស្រេច ដែលអ្នកទាំងអស់គ្នាដឹងហើយដូចជាមាន1 3 20 50 100 rate ហ្នឹងខ្ញុំនិយាយត្រួសត្រាសព្រោះខ្ញុំគិតថាជា basic អ្នកទាំងអស់គ្នាដឹងអញ្ចឹងខ្ញុំអត់ចង់ទៅឲ្យវីដេអូនោះវាវែងទៅក្នុងការប្រៀបធៀបរវាងស្តង់ដារពីរហ្នឹងឯងអញ្ចឹងយើងចូលមកវិញដោយសារគោលបំណងរបស់ខ្ញុំគឺមកបង្ហាញអ្នកទាំងអស់គ្នាគឺតាក់ទងជាមួយការគណនាចំណាយសមវិធានទុននៅក្នុងការប្រកាសពន្ធប្រចាំឆ្នាំទៅអគ្គនាយកដ្ឋានពន្ធដារណាអញ្ចឹងនៅក្នុង guideline របស់អគ្គនាយកដ្ឋានពន្ធដារគឺគាត់ឲ្យយើងកាត់កងចំណាយកាត់កងបានចាប់ពី3ខ្លះ3ចំណាត់ថ្នាក់ខាងក្រោមនេះគឺពីចំណាត់ថ្នាក់ក្រោមស្តង់ដារមកដែលយើងហៅថាឥណទានមិនដំណើរការយាយភាសាបច្ចេកទេសគាត់ហៅថា non performance loan ហ្នឹងហ្នឹងហើយអញ្ចឹងនៅក្នុង3ចំណាត់ថ្នាក់នេះនៅពេលដែលអ្នកទាំងអស់គ្នាមកធ្វើការកែតម្រូវក្រៅបញ្ជីគណនេយ្យដើម្បីប្រកាសទៅពន្ធដារអ្នកទាំងអស់គ្នាត្រូវតែគណនារកថាតើចំណាយដែលពន្ធដារអនុញ្ញាតឲ្យយើងកាត់កងបានហ្នឹងមានចំនួនប្រមាណតើតើមួយនៅក្នុងបញ្ជីគណនេយ្យយើងមានហើយប៉ុន្តែនៅក្នុងបញ្ជីគណរបស់ពន្ធដារយើងត្រូវគណនាដែលតម្លៃណាចាហ្នឹងហើយហើយកន្លងមកដោយសារតែបងប្អូនគាត់ចូលថ្មីគាត់តែងទៅសួរថាអឺពេលគណនាឃើញសញ្ញាដកដាក់នៅកន្លែងណាសញ្ញាបូកដាក់នៅកន្លែងណាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចាប់អារម្មណ៍មកមើលក្នុង column នេះវិញ column ទី1គឺគាត់និយាយថាសមវិធានធននៅដើមការីបច្ឆេទអញ្ចឹងឧទាហរណ៍ថាបើយើងប្រកាសពន្ធនៅក្នុងឆ្នាំ2024អញ្ចឹងដើមការីបច្ឆេទរបស់យើងគឺថ្ងៃទី1ខែ1ឆ្នាំ2024ត្រូវទេដោយសារយើងបើកដើមការីបច្ឆេទថ្មីគឺនៅដើមឆ្នាំថ្ងៃទី1ខែ1ហើយសួរថាតួលេខហ្នឹងបានមកពីណានៅដើមឆ្នាំហ្នឹងតួលេខហ្នឹងគឺស្មើនឹងតួលេខដែលយើងបិទបញ្ជីនៅថ្ងៃទី31ខែ12ឆ្នាំ2023បន្ទាប់ពីយើងបញ្ជីប្រចាំឆ្នាំហើយតួលេខនៅចុងឆ្នាំហ្នឹងគឺត្រូវ accumulate យកមកប្រើនៅក្នុងដើមឆ្នាំការីបច្ឆេទថ្មី ដែលយើងហៅថាអឺរបាយការណ៍សម balance sheet ណា balance sheet វាខុសពីរបាយការណ៍ចំណូលចំណូលចំណាយឬហៅថា income statement ឬ comprehensive income ហ្នឹងព្រោះនៅក្នុង comprehensive income មានន័យថានៅពេលដែលយើងបិទមួយឆ្នាំមួយឆ្នាំហើយនៅក្នុងដើមការីបច្ឆេទថ្មីគឺ0ប៉ុន្តែ balance sheet គឺអត់ដូចគ្នាទេមានន័យថា carry forward មកអញ្ចឹងអឺត្រឡប់មកវិញនិយាយទៅចិត្តបាយទៅក្រៅអឺអញ្ចឹងយើងត្រូវយកតួលេខថ្ងៃទី31ខែ12ឆ្នាំ2024មកបំពេញចូលទៅក្នុង column នេះបន្តមកទៀតដើម្បីរកឃើញថានៅក្នុង moment ឆ្នាំថ្មីនេះវាកើនឡើងឬក៏វាថយចុះនៅពេលដែលអ្នកទាំងអស់គ្នាយកសមតុល្យដែលយើងបានបិទបញ្ជីនៅចុងឆ្នាំ2024មកធ្វើការគណនាដកជាមួយនឹងសមតុល្យ សមតុល្យនៅដើមការីបរិច្ឆេទបានយើងដឹងថាវាកើនឡើងឬក៏វាថយចុះវាកើនឡើងមានន័យថានៅពេលដែល ending balance លេខ4សមតុល្យនៅចុងការីបរិច្ឆេទឆ្នាំ2024ហ្នឹងវាធំជាងលេខ1ពេលដែលយើងយកមកដល់គ្នាវាឃើញសញ្ញា positive អញ្ចឹងមានន័យថាវាកើនឡើងណាអញ្ចឹងសមតុល្យដែលយើងកណនីឃើញហ្នឹងយើងត្រូវយកមកដាក់ចូលលេខ2ដាក់ចូលលេខ2ប៉ុន្តែនៅពេលដែលយើងយកសមតុល្យនៅចុងការីបរិច្ឆេទថ្ងៃទី31ខែ12ឆ្នាំ2025មកដកជាមួយនឹងដើមការីបរិច្ឆេទហ្នឹងវាតូចជាងលេខ1មានន័យថា ending តូចជាងដើមការីបរិច្ឆេទវាស្មើនឹងសញ្ញាដកអញ្ចឹងពេលយើងកណនាបានយើងត្រូវដាក់ចូលទៅក្នុង column ទី3អ្នកទាំងអស់គ្នាតន់កន្លែងនេះទេនេះឧទាហរណ៍នេះឃើញនៅថ្ងៃដើមការីបរិច្ឆេទយើងបើកមកមានតែ29លាននេះតែនៅពេលដែលអ្នកទាំងអស់គ្នាបិទមកឃើញ30លានអញ្ចឹងគឺទូទៅមានន័យថា30លាននេះវាធំជាង29លានហើយនេះវាកើនឡើងបាន1000បាន1លានជាងអញ្ចឹងនេះដែលយើងហៅថាសញ្ញាបូក positive យើងសាយក30លានដកមើលឃើញត្រូវទេនេះឃើញសញ្ញាបូកទេចឹងអ្នកទាំងអស់គ្នាត្រូវយកតួលេខហ្នឹងមកដាក់ក្នុងនេះប៉ុន្តែបើសិនជានៅក្នុងការីបរិច្ឆេទចុងក្រោយនេះវាតូចជាងអានេះឧទាហរណ៍ថាកន្លែងនេះខ្ញុំកណនីទៅខ្ញុំឃើញតែ4លានទេឧទាហរណ៍ខ្ញុំកែឃើញតែ4លានទេអ្នកទាំងអស់គ្នាប្រៀបធៀបមើល4លានហើយនិង5លានមួយណាធំជាងច្បាស់ជា5លាននៅក្នុងដើមការីបរិច្ឆេទវាធំជាងអីត្រូវដូចឃើញរូបមន្តនេះខ្ញុំដាក់ដកមកឃើញវាចេញសញ្ញាដកអីអញ្ចឹងពេលចេញសញ្ញាដកហ្នឹងមានន័យថាសមតុល្យនេះអត់ដាក់នៅទៅនឹងទៀតទេយកមកដាក់នៅកន្លែងនេះណាហ្នឹងហើយយកមកដាក់កន្លែងនេះអានេះដោយសារវាចូលរូបមន្តអញ្ចឹងខ្ញុំដាក់ខ្ញុំវាយដកវិញកុំឲ្យនេះបងនេះជុំច្រឡំឃើញសញ្ញាដកឯហ្នឹងហើយបានន័យថាសមតុល្យចុងក្រោយវាតូចជាងអញ្ចឹងបានន័យថាវាថយចុះកាលណាវាតូចបានន័យថាថយចុះពី6000ពី5លានមកថយចុះនៅ4លានឃើញទេហ្នឹងអញ្ចឹងបានន័យថាថយនេះឃើញខ្ញុំប្រាប់ថានៅពេលដែលឃើញអវិជ្ជមានអ្នកទាំងអស់គ្នាយកមកដាក់នៅកន្លែងថយចុះមកព្រោះអានេះខ្ញុំដាក់រូបមន្ត ABS ដើម្បីឲ្យឃើញ positive កុំឲ្យចេញសញ្ញាដកណាព្រោះពេលអ្នកទាំងអស់គ្នាលើកយកចំនួនហ្នឹងទៅដាក់នៅក្នុង P10 ក៏ត្រូវការសញ្ញាដាក់សញ្ញាវិជ្ជមានទេពួកគេមាន column ឲ្យយើងដាក់ស្រេចមានសញ្ញាកើនសញ្ញាបូកអញ្ចឹងណាOK អញ្ចឹងយើងត្រឡប់មកវិញថាដោយ file នេះគឺខ្ញុំយកខ្ញុំចាប់យកតួលេខមកឲ្យស្រេចហើយយកពី balance sheet មកដើម្បីកុំឲ្យអ្នកទាំងអស់គ្នាច្រឡំណាអញ្ចឹងត្រឡប់មកវិញថាឥឡូវកណនីមើលតើសមវិធានធំដែលពន្ធដារឲ្យកាត់កងមានប៉ុន្មានគាត់ឲ្យកាត់កងពីចំណាត់ថ្នាក់ទី3ទៅអញ្ចឹងនេះបូកមកចំនួនដែលគាត់ឲ្យកាត់កងបានគឺជាសាមកន្លែងនេះដោយសារតែវាកើនឡើងទាំងអស់ហ្នឹងមានន័យថាចំណាត់ថ្នាក់ទៀតរបស់គាត់ចំណាយសមធានធនគឺកើនឡើងក្នុងមួយឆ្នាំហ្នឹងក្នុងមួយឆ្នាំនេះកើនឡើងដល់450លានប៉ុន្តែពន្ធដារមកយើងកាត់កងទាំងអស់ហ្នឹងទេយើងត្រូវតែកណនីតាមច្បាប់របស់គាត់អញ្ចឹងបើសិនជាយើងនៅក្នុងជីគណនីគឺយើងច្បាស់ជាគាត់ចំណាយសមធានធន450លាននេះហើយតែពន្ធដារគឺអនុញ្ញាតឲ្យយើងកាត់កងត្រឹមតែ447លានទេនេះរបៀបកណនីរកចំណាយសមធានធនតាមច្បាប់ពន្ធដារប៉ុន្តែតាមច្បាប់ពន្ធដារនិយាយទៅការកណនីពន្ធលប្រាក់ចំណេញវាអត់អីបាយនៅពេលអ្នកនរគ្នាអានហើយនឹងយល់ច្បាស់ពីមូលដ្ឋានការកណនីរបស់គាត់ហើយបន្តមកទៀតអ្នកទាំងអស់គ្នាត្រូវតែតាមឲ្យទាន់នៅប្រកាសថ្មីថ្មីដែលគាត់ធ្វើវិសោធនកម្មផ្សេងផ្សេងអញ្ចឹងណាហ្នឹងហើយអញ្ចឹងនៅក្នុង P16 ហ្នឹងមានតែប៉ុណ្្នឹងនៅពេលដែលអ្នកទាំងអស់គ្នាឃើញសមតុល្យនេះហើយអ្នកទាំងអស់គ្នាយកតួលេខនេះទៅដាក់នៅក្នុង P10 P10 ដែលគាត់ឲ្យយើងកណនីនេះណាកណនីតាមច្បាប់ពន្ធដារនេះ P9 P10 នេះគឺជា file សំខាន់ជាងគេនៅក្នុងការប្រកាសពន្ធតាមច្បាប់ពន្ធដារគឺការកណនីពន្ធលើប្រាក់ចំណូលតាមច្បាប់ពន្ធដារពីពី P 4 P5 គ្រាន់តែយក balance sheet យករបាយការណ៍ចំណេញចំណូលរបស់យើងយកមកតម្លើងតាមគេហៅតាមគំរូ template របស់ពន្ធដារហើយប៉ុន្តែបើ P9 P10 យកបញ្ជីគណនេយ្យយើងមកកណនីតាមច្បាប់ពន្ធដារដែលយើងដែលលោកគ្រូអាសាបរៀនគាត់ថាពេលដែលយើងកណនីប្រាក់ចំណូលតាមច្បាប់ពន្ធដារយើងត្រូវដឹងថាបូក បូកអីមកវិញខ្លះបូកគឺបូកជាមួយនឹងចំណាយមិនអាចកាត់កងបានអ្នកទាំងអស់គ្នាក៏អត់ខ្វល់ថានៅក្នុងជីគណនីយើងកត់ត្រាអីអ្នកទាំងអស់គ្នាចង់ record អីក៏ record ទៅក៏អត់ខ្វល់ទេប៉ុន្តែនៅពេលដែលយើងបិទបញ្ជីចប់ត្រូវយកអាចំណាយណាដែលគាត់បានណែនាំឲ្យយើងនេះបើគាត់មិនឲ្យកាត់កងគឺត្រូវយកត្រឡប់មកវិញដូចអីខ្លះក្នុងហ្នឹងយើងមើលទៅមានចំណាយរំលោះគណនីអ្នកទាំងអស់គ្នាចង់ធ្វើមួយឆ្នាំប្រហែលក៏បានដែរអ្នកទាំងអស់គ្នាធ្វើទៅចំណាយចំនួនគណនីនេះបានន័យហេតុអីដោយសារតែគណនីអាចថានៅក្នុងគោលនយោបាយក្រុមហ៊ុនមួយមួយខុសគ្នាអ្នកខ្លះគាត់មានតែមួយខ្លះហើយគាត់ដឹងតែមួយឆ្នាំធ្វើរំលោះ50% 2ឆ្នាំអស់ប៉ុន្តែពន្ធដារអត់ទេរំលោះគណនីគាត់គាត់មានតាមចំណាត់ថ្នាក់តាមអាយុកាលរបស់អឺសម្ភារៈរបស់យើងព្រោះខ្លះដូចកុំព្យូទ័រអញ្ចឹងប្រើបាន4ឆ្នាំអីចឹងគាត់គិតថា4ឆ្នាំមិនខូចអញ្ចឹងណាតុកទូអី5ឆ្នាំម៉ាស៊ីនភ្លើង5ឆ្នាំប៉ុន្តែគណនីគាត់សាច់តមេធ្វើមេចង់ឲ្យធ្វើប៉ុន្មានគាត់ធ្វើប៉ុណ្្នឹងអញ្ចឹងណាអញ្ចឹងមិនថាគាត់អត់ខ្វល់អ្នកទាំងអស់គ្នាគាត់នេះគាត់ទៅតែដល់ចូលឆ្នាំចំណាយរំលោះរបស់គណនីដែលគាត់ក្នុងបញ្ជីគណនីមានប្រហែលយកដាក់កន្លែងហ្នឹងបន្ទាប់មកទៀតអ្នកទាំងអស់គ្នាត្រូវទៅគណនានៅក្នុង P13 បើយើងចាំដូចជា P13 គណនាតាមពន្ធដារច្បាប់របស់គាត់ណាគាត់ឲ្យគណនាកុំព្យូទ័រគេឲ្យប្រហែល25%ក្នុងឆ្នាំអ្នកទាំងអស់គ្នាគណនាឡើងវិញ25%មកយកមកដាក់ហើយយកមកដាក់ចូលមកវិញមានន័យថានេះដូចក្នុងនេះគាត់ឲ្យកាត់ក26លានអញ្ចឹង26លានតែនៅក្នុងជីគណនីរបស់យើងដូច26លានដែរអញ្ចឹងបានន័យថាក្រុមហ៊ុនមួយនេះគាត់គណនាចំណាយពន្ធចំណាយរំលោះហ្នឹងតាមច្បាប់ពន្ធនេះគាត់ apply តាមច្បាប់ពន្ធកុំឲ្យពិបាកគណនាច្រើនអញ្ចឹងណាហ្នឹងហើយអញ្ចឹងដូចត្រឡប់មកការងារយើងតាក់ទងមួយ P16 ហ្នឹងដូចគ្នាមានន័យថានៅក្នុងបញ្ជីគណនីរបស់យើងអ្នកទាំងអស់គ្នាគណនាចំណាយសមវិធានធនចង់គណនាមិនក៏បានដែរព្រោះគាត់អត់មកលុកដៃថាយើងត្រូវកត់អីមិនទេព្រោះអាហ្នឹងនៅការងារម្ដងទៀតគឺ external audit គាត់អ្នកធ្វើ audit នៅការងារអស់ហ្នឹងអញ្ចឹងអ្វីដែលគាត់ចុងក្រោយគាត់គ្រាន់តែដឹងថាចំណាយដែលអ្នកទាំងអស់គ្នាត្រូវគណនាគឺត្រូវតែ follow ទៅតាមច្បាប់គាត់ត្រូវគណនាឡើងវិញទៅបំពេញនៅក្នុង P9 P10 នឹងឯងអញ្ចឹងដូចក្នុងនេះអ្នកទាំងអស់គ្នាគាត់ត្រាឃើញ450លានតែគាត់ឲ្យអ្នកទាំងអស់គ្នាគាត់ទទួលស្គាល់តែ447លានទេអញ្ចឹងការងារនោះមានន័យថាអញ្ចឹងនៅក្នុងបញ្ជីគណនីគឺរបស់អ្នកទាំងអស់គ្នារបស់គណនីរបស់តកែប៉ុន្តែនៅក្នុង P9 P10 អ្នកទាំងអស់គ្នាដែលតួនាទីជាគណនីនឹងត្រូវតែ apply ទៅតាមច្បាប់ពន្ធតម្លើងឡើងវិញឲ្យគាត់ថាមួយណាចំណូលមួយណាចំណាយពន្ធដែលត្រូវប្រកាសថ្មីប្រមាណអញ្ចឹងណានឹងអញ្ចឹងត្រឡប់មកវិញថា P16 ខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាធ្វើប៉ុណ្ណឹងអរគុណ។